ផែនទីដើមចំនួន18ផ្ទាំងរបស់កម្ពុជាត្រូវបានបញ្ជូនមកដល់ហើយកាលពីយប់មិញនេះតបតាមការស្នើសុំរបស់រាជរដ្ឋាភិបាលកម្ពុជាផែនទីដើមចំនួន18ផ្ទាំងដែលត្រូវបានរក្សាទុកនៅបណ្ណាល័យដហាម៉ាហ្សូលរបស់អង្គការសហប្រជាជាតិហៅកាត់ថា OSOB ត្រូវបានបញ្ជូនមកដល់កម្ពុជាហើយកាលពីវេលាម៉ោងប្រមាណជាង10ថ្ងៃទី10យប់ថ្ងៃអង្គារទី18ខែសីហាឆ្នាំ2015ម្សិលមិញមន្ត្រីរបស់អង្គការសហប្រជាជាតិចំនួន2រូបដែលនាំយកផែនទីដ៏មានតម្លៃនេះមកប្រគល់ឲ្យកម្ពុជាមានឈ្មោះលោកស្រីការ៉េនមេរនីកាឡេទីវីកាស៊ីស៊ីកាកាឡាប្រធានស្ដីទីនៃបណ្ណាល័យអង្គការសហប្រជាជាតិនិងលោកកេអ៊ីឈីរ៉ូអូគីម៉ូតូដែលជាមន្ត្រីផ្នែកច្បាប់នៃអង្គការសហប្រជាជាតិអាដាមឡុងវិសាឡូរដ្ឋលេខាធិការក្រសួងការបរទេសបានថ្លែងប្រាប់ក្រុមអ្នករាយការណ៍ព័ត៌មាននៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថាផែនទីទាំង18ផ្ទាំងដែលកម្ពុជាបានយកទៅរក្សាទុកនៅអង្គការសហប្រជាជាតិកាលពីឆ្នាំ1964នោះគឺជាផែនទីស្ដីពីការឈ្លានពានរបស់សហរដ្ឋអាមេរិកមកលើទឹកដីវៀតណាមភាគខាងត្បូងមិនមែនជាផែនទីដើម្បីទទួលស្គាល់ខ្សែព្រំដែនកម្ពុជានោះទេការបញ្ជូនផែនទីកម្ពុជាចំនួន18ផ្ទាំងពីអង្គការសហប្រជាជាតិមកកាន់កម្ពុជានៅពេលនេះបានធ្វើឡើងបន្ទាប់ពីមានការស្នើសុំខ្ចីពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2015ទៅកាន់អាដាមបានគីមូនអគ្គលេខាធិការនៃអង្គការសហប្រជាជាតិក្នុងគោលដៅយកមកព្រៀងផ្ទាត់បញ្ជាក់ការពិតជាមួយនឹងផែនទីដែលរាជរដ្ឋាភិបាលកម្ពុជាមានស្រាប់ក្រោយពីបញ្ហាព្រំដែនបានឡើងកម្ដៅមកនោះគួរបញ្ជាក់ថាផែនទីទាំងនេះនឹងត្រូវចាប់ផ្ដើមផ្ទៀងផ្ទាត់នាវេលាម៉ោង9ព្រឹកថ្ងៃទី20ខែសីហាស្អែកនេះនៅវិមានសន្តិភាពក្រោមអធិបតីភាពអាដាមអបនាយករដ្ឋមន្ត្រីហៅណាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសបើតាមសេចក្តីរាយការណ៍បានបញ្ជាក់មកដែរថាក្នុងពិធីនោះក៏មានការចូលរួមជាសាក្សីពីតំណាងគណៈបកនយោបាយគឺគណៈបកប្រជាជនកម្ពុជាចំនួន5រូបគណៈបកសង្គ្រោះជាតិចំនួន5រូបនិងគណៈបកហ្វុនស៊ិនប៉ិចចំនួន5រូបតំណាងពីរដ្ឋសភាគឺសមាជិករដ្ឋសភាគណៈបកដែលមានសម្លេងភាគច្រើនចំនួន3រូបសមាជិករដ្ឋសភាសម្លេងភាគតិចចំនួន3រូបតំណាងពីស្ថាប័នព្រឹទ្ធសភាគឺសមាជិកព្រឹទ្ធសភាមកពីគណៈបកប្រជាជនចំនួន3រូបនិងសមាជិកព្រឹទ្ធសភាមកពីគណៈបកសំរងស៊ីចំនួន3រូបបន្ថែមលើនេះក៏នឹងមានការអញ្ជើញចូលរួមផងដែរពីតំណាងក្រុមប្រឹក្សាធម្មនុញ្ញចំនួន2រូបឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមចំនួន2រូបនិងមន្ត្រីពីរាជបណ្ឌិតសភាកម្ពុជាចំនួន3រូបផងដែរ